អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីហួចចិត្តក្រៃលែងព្រោះតែចង់លបិពួកនាងនាងហ៊ានប្រមាថមើលងាយទៅលើរូបសំណាកព្រះបាទជ័យវរ្ម័នទី7បែបនេះចាគឺមានវីដេអូចាថាតើពួកគាត់បាននិយាយបែបណាខ្លះដែលជាពាក្យមើលងាយប្រមាថចំពោះព្រះបាទជ័យវរ្ម័នទី7នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ព្រៃមិត្តមួយចំនួនច្បាស់ជាស្គាល់ខ្លះៗហើយពីព្រះបាទជ័យវរ្ម័នទី7ដែលព្រះអង្គជាក្សត្រដ៏អង់អាចក្លាហានមួយអង្គព្រះអង្គមានស្នាប្រហោះច្រើនសម្រាប់ជាតិទ្រង់បានដឹកនាំតបធ្វើសឹកសង្គ្រាមរំដោះប្រទេសពីកណ្ដាប់ដៃពួកចាមដែលបានឃើញរូបចម្លាក់នៅប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មារជាភ័ស្តុតាងស្រាំ ក្រៅពីនោះព្រះអង្គបានស្ថាបនាប្រាសាទនានាជាច្រើននៅក្នុងក្រុងអង្គរធំទ្រង់បានកសាងផ្លូវថ្នល់ស្ពានសាលាសំណាក់និងមន្ទីរពេទ្យជាច្រើននៅសម័យអង្គរដោយឡែកនៅកាលពីពេលថ្មីៗនេះដែរឃើញថាមានការចែករំលែកជាច្រើនលើបណ្ដាញសង្គម Facebook អំពីវីដេអូមួយដែលបានបង្ហាញពីសកម្មភាពនិងពាក្យសម្ដីប្រមាថមើលងាយយ៉ាងខ្លាំងទៅដល់រូបសំណាក់របស់ព្រះបាទជ័យវរ្ម័នទី7 ដែលព្រះអង្គជាក្សត្រដ៏អង់អាចមួយអង្គព្រះអង្គមានស្នាប្រហោះច្រើនសម្រាប់ជាតិយ៉ាងណាមិញនេះបើយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាវែងរដ្ឋា PL បានធ្វើការបង្ហោះវីដេអូនិងអមមកជាមួយនឹងសារមួយឃ្លាដែលមានអត្ថន័យដូចនេះថាព្រោះតែចង់បាន Like និង Share Comment ពួកគេហ៊ានយករូបសំណាកព្រះបាទជ័យវរ្ម័នទី7 មកលេងសើច តើបងប្អូនយល់យ៉ាងណាចំពោះការលេងសើចមួយនេះដោយតាមរយៈឃ្លីបវីដេអូនោះនារីទាំងពីររូបបាននិយាយថាបងអើយតើបងជាអ្នកនៅយាមការនេះមែនទេខ្ញុំសូមបែបការបានអន់ហើយរឹកម៉េចមិនក៏សួរអត់ឆ្លើយដែលពាក្យពេចន៍អស់ទាំងនេះពិតជាមិនស័ក្តិសមប្រើប្រាស់ចំពោះព្រះបាទជ័យវរ្ម័នទី7 នោះទេចាដើម្បីកាន់តែលំអិតនោះសូមបងប្អូនទស្សនាវីដេអូសកម្មភាពរបស់នារីទាំងពីររូបនេះដូចតទៅ បងអើយសួរទៅតិចមើលបងអញណែនាក់យាមឡើងផ្កាហ្នឹងមែនបងអញសុខស្កាមិនបានអត់បងបងអញហេតុរឹកម៉េះសួរឆ្លើយហ្នឹងណែនាក់យាមហ្នឹងអរិយសុខស្កាមិនបានអត់រឹកកាមេរ៉ាបងអើយសួរទៅតិចមើលបងអញណែនាក់យាមឡើងផ្កាហ្នឹងមែនបងអញសុខស្កាមិនបានអត់បងបងអញហេតុរឹកម៉េះសួរឆ្លើយហ្នឹងណែនាក់យាមហ្នឹងអរិយសុខស្កាមិនបានអត់រឹកកាមេរ៉ា